ាទគ្រប់ជ្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទថ្ងៃនេះគេបានធ្វើដំណើរទៅវត្តអូចេញទីដែរអ៊ំពូមីងបាទជាលើកទី2បាទពេលមុននោះទៅអូចេញដែរបាទពេលមុនពីណាមិនទៅទៅហើយមួយទីបានដល់វត្តរបាញ់បាទពេលនេះហន្តវត្តអូចេញទីបាទជាលើកទី2បាទបានភ្លេងនេះផ្លូវនេះកំបីហុយអពុមិញបាទផ្លូវទៅវត្តអូចេញបាទទៅវាទៅងវិញដល់រុកទៀតតាមផ្លូវទៅជូនម៉ែអពុអពុមិញទស្សនាបាទថ្ងៃនេះមេឃអត់ក្តៅអពុមិញមេឃស្ទុំជាស្រួលហើយបាទបានភ្លេងអីក៏ហុយក្តៅក្អោបបាទយកចង្ហាន់មកវត្តណាយាយមកដល់ឡោឲ្យខ្ញុំមកមុនបាទយកចង្ហាន់មកប្រគិនព្រះសង្ឃអរគុណណាស់លោកអើយលោកទៅហូបអីយាយអូយងជែកយងជែកបាទចានិយាយធ្វើហូបស្ងោយងជែកអង្គមានបាទមានតាប្រមាណនោះនេះយាយចាតាតាចាតាចាទៅនោះហើយចាទេបាទចាទេអូនោះលោកចាំទៅមុននោះបាទអង្គលោកអង្គនេះអត់អីចាំមកដល់សិនបាននេះបាទបាទបាទហងទូចមួយដល់ផ្លែនោះអូខំតែត្រូវគិតអត់ដល់ហើយ
បាទចេញផ្លែមកលេងខ្ចង់វិញនោះយាយណាចេញផ្លែខ្ចង់ខ្ញុំចង់វាឲ្យស្វាយគួងបាទបរមបុរាណចាស់ចាស់ហ្នឹងបាទចាស់ចាស់ចង់ផ្លែជាប់ណាប៊ូមីងបាទចង់ស្មកខ្ចង់ឲ្យផ្លែកាន់មកពីខាងសាមលីយាយអូសាមលីបាទបាទប្រណាំក្នុងវត្តវុមីងមានរនងបាទនេះកពូអរណាវុមីងមានផ្លែផ្លែមួយកពូលក្រីដេញទៅនោះបាទនេះជីជីជ្រូកបាទមកទីនោះមានឡងមានអីគេណាវុញបាទបែរមកនេះវិញស្វាយគួរបាទយាយជូនមកទុកណាពុំមានបាទបាទអំពុំមានចាក់ពុំចាក់ពុំរបងខាងមុខណាអំពុំមានវងខាងក្នុងធាខាងមុខបាទមកដល់ហើយអំពុំមានច្រឡំវត្តរហូដាក់តលយាយយាយផ្លាក់ស្មុញតិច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 អើអានោះមុំយើងណោះអានទូចអូចុយលេខតរបស់ជខែកដែរស្គីលក្ខខែទីធំមិញអាតវត្តទេលមួមហើយប៉ុណ្ណោះជាងពួកវិញហើយយកតែជួ
ត្រីខមានមិលមានស្កមមានទឹកសុតបាទមានទឹកត្រឡាចមានទឹកត្រីទឹកស្អ៊ីវកំពុំមីងបាទបាទទឹកមកទីI'm not sure.
ងវាបានចាំហើយដាក់បាតរួចសិនទុំរៀបកាកូកាចាំគាត់នាំមកទូនេះគាត់
Thank you.
ពុបបាបអានយកបាយ
ប៉ុន្តែអង្គរបស់ខ្ញុំតំណាងប្រភេទជាតិប្រឡងទេជាមួយនៅខាងក្នុងទីនេះ
ងណាបាទហើយលោកគ្រូបានស្រីជាមិត្តធម៌មកចូលជាមកឡោះតាមជាសម្រាប់ហើយបាទហើយបានថាតាមមានតែពុទ្ធធម៌តាមហើយមានគាត់ធៀបទៅឲ្យគម្រិតហើយមកនេះណាសន្តានថាថាមិនឃើញថាយកមកពីក្រៅហើយគាត់បានជាក្នុងប្រទេសបាទនៅណានេះតាមខ្ញុំទៅតាមសម្រាប់ពួកតែប្រមាណរបស់វាផ្លាស់ផ្លាស់ទៀតមកនៅទៅនិយាយទៅនិយាយនៅទៅនិយាយនិយាយតាមណាហើយខ្ញុំទៅតាមនិយាយលើតាមខ្ញុំទៅតាមណាហើយអាមួយទៅមួយខ្លួនឯងណាអត់ទេទេវិញទៅវិញទៅទេនេះវិញទៅទេចូលមកយ៉ាងលើក៏លើលើឯងតាមរូបនេះទៅលើតាមរូបនេះទៅវិញទៅតែឲ្យយកយកទៅមករូបទៅមកបានទេតាមនេះអស់កាលនេះបរាណនេះបានទេមានតាមគ្នាមួយទៀតហ្នឹងឡំបិចបាត់ឡំបិចទេណាបងបើទៅអូអ
ឆ្នាំរោងទស្សនៈពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី15ទេណាបើខែឧសភាគឺសករាជ2020ដល់17ខែឧសភាគឺសករាជ2021នៅសូមណាតំណាងគុណមុខលោកលោកតាបាទតាំងតេតមកសក្ការៈខែទៀតអីមេទេបាទបាទទេតាប្រពន្ធក៏
ពរបហៈបានសាណពរបហៈប្រាគឺមិនថាគ្រឿងសវឹងមានរូបកាសម្បាយ៉ាងព្រោះYeah.
េនដែរនៅខាងនោះម្ចាស់ហ្នឹងទៅការជួបឲ្យនិយាយធម៌នេះទៅទៅទៅញ៉ាំរកបានទូញ៉ាំបើហើយឡើងក្រៅបាត់ដូងរងវ៉ាន់មកបាយចាំទីពេជ្រប្រាំសំកាន់នៅតែជាទីតែកធោក្រោយពីសមាធិនិយសិលរួចរាល់សកលបរិមោហើយនឹងមហាបុណ្យកុសលកុសលដែលបានមកដល់ទីនេះនេះតែជាបុណ្យដល់ប្រសាទីលែងទេណាបាទបាទទីលែងណាអញ្ចឹងបុណ្យនេះគឺមិនសាយងងឲ្យទេទេបាទអញ្ចឹងយើងសប្បាយចិត្តតាំងពីមុនធ្វើកំពុងធ្វើធ្វើហើយណាបាទយើងសូមតាំងចិត្តអ្នកមោះអស់គ្នាដើម្បីពេលនេះអត់ទាន់ប្រកែកទេអាសូមអនុញ្ញាតហាដាក់អើយនេះណាដាក់សាក់ដកពី3នាទីទៀតទៅជួនណាយាយយាយអ៊ំវិញនេះឡើងបាទយើងយើងមកមកអញ្ចឹងជើងបាទបងប្អូនជើងចាំមកទាំងអស់ខ្ញុំមកមុខនេះមកខាងទីទៀតយើងណាបាទមកមកបងចូលនោះទៅបាទចូលនោះមកដើមអង្គរៃI'm sorry.
Yeah.
ុណកុសលជូនដល់ទេវតាទាំងឡាយព្រមទាំងឡាយមានទាំងឡាយគ្រប់ទាំងឡាយនិងម្ចាស់កម្មពីវេទាំងឡាយនិងមិនដែលជាម្ចាស់កម្មពីវេទាំងឡាយទេនិងសពថាទាំងឡាយដែលកំពុងទុកទុកគ្រប់សពគ្រប់ភ័យទាំងឡាយទេសពបានជាបុណ្យជាបច្ច័យនិងបានទុកចាក់ទុកទាំងឡាយទាំងពួងទីណាសុំអនុមោទនីទេវាឯទៀងណោញាតិណាំហំតោសុគិតាហំតោញាតិយោអាកាតតានយភូមិថាទេវានិយគិមាតិកាបញ្ញាំតបច្ចុប្បន្ន
3អង្គស្រីរីប្រទេសអូស្ត្រាលីបាទទី4បាទម្ដាយរបស់ខ្ញុំឈ្មោះម៉ាអែមមកពីស្រះម៉ាលីបាទស្រុកកណ្ដាលនៅខេត្តសៀមរាបបាទទី5ជេណេតបាទខេត្តកំពង់ចាមទី6បាទបងឡាយរស់នៅក្រុងតាខ្មៅបាទប្រងទាំងសហការីបាទក្រុមការងារយុធនៅក្នុងភូមិបាទអង្គសាហៅសាម៉ាលីបាទគ្រប់តែពងនំយកជំនួយសម្រាប់ជនលក់មុខអ្នកដៃនៅឯនីសមុទ្រនៅក្រៅប្រទេសដើម្បីទឹកនំជួយធ្វើផ្ទះបាទជនក្រីក្រនៅក្នុងមូលដ្ឋានហៅស្រះម្លិះបាទទាំងអស់បាទដែលមាន YouTube ឈ្មោះទូចទី1ហើយទី2 YouTube POKTOU ក្នុងទាំងក្រៅប្រទេសបាទតែបានដឹកនាំចូលមកអញ្ចឹងហើយសូមសហការីទាំងអស់ទទួលយកផ្លាអនុសង្ឃតាមសេចក្តីជ្រះថ្លារៀងរៀងខ្លួនបាទហើយក៏សូមសូមឲ្យលោកអ្នកណាជួបនៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារផងដែរបាទដល់នៅសេចក្តីសុខ
និងសេចក្តីចម្រើនសុខតាំងពីបច្ចុប្បន្នជាតិរហូតដល់អនាគតជាតិបានសម្រេចខွာជន់គូសូមអនុមោទនាគាត់ត្រូវអេជាស្រ័យប៉ុណ្ណាម៉េចចាស់ណាខ្ញុំក៏ខុសដែរបើមកមកផ្លែតភ្លាមមកចាប់វាមិនតាន់ពេកបាទឃើញថាមកពីដងនេះគឺគាត់ទាន់វេទមុខនឹងបានបច្ច័យកសាងខ្លះវេទនេះសូមអេជាស្រ័យព្រោះចាស់ចាស់គាត់មកគាត់ដើរធ្វើប៉ុនច្រើនកន្លែងដែរចង់ឲ្យនៅខ្វះអធិការជួយកសាងបាទថ្លៃលោកញាតិយុគាត់បោះសាត់ចង់ជួយកសាងនៅខ្លោងវានៅលបងឬក៏ចាក់ខឿននៅតាមដើមឈើចាំលោកអពុកអ្នកដៃដែលគាត់អញ្ជើញទៅវិញផ្លែកលោកមានបច្ច័យញាតិយកពុទ្ធបរិស័ទចូលរួមផ្លែកបានផ្ញើមកជួយកសាងចូលរួមសិទ្ធិកសាងនៅវត្តបាទឧត្តមសែនជ័យបាទហៅវត្តអូជុញបាទហើយមកប៉ុណ្ណេះគាត់ទៅមកដល់ធ្វើទៀនចង់គ្រប់ខែតហើយវិញបាទ4ប្រទេស3ខែតបាទមិនទេចាញ់មនេះទៅដល់នៅណាទៀតទេបាទអត់មានដល់អត់បានគួមនំយុធនការណាមកកសាទេគាត់ថាគួមនំយុធនការមកបាំងស្គូលបាទហើយជាប្រឡងដើម្បីអតិពិសោធន៍ផលបនជូនទៅដល់បាទគេកសា100នេះខ្ញុំចង់ប្រកេនជួយអបតំរឿងរហូតមហាវត្តបាទបាទនឹងចៃ4សម្រាប់ចៃ4ដល់ទៅដល់ស្រុកវិញប្រាច់លើខ្ញុំបានផ្ញើមកឲ្យគួមនេះទៅចាបាទអឺនេះគេអីចាំគេសម្រាប់គាត់ជួយខាងកូនបាទ4នេះណាចែក4អាចែក4កូនម៉ែប្រាក់នាងបាទជួយបច្ច័យ4បច្ច័យ4 100សម្រាប់អឺនឹងគេបច្ច័យហ្នឹងហាន់ប្រសងគាត់ជួយចាហាន់ប្រសងជាមួយ1ដុល្លារមួយនឹងគ្រឿងបរិខាជាមួយគ្រឿងបរិខាមានដូចទឹកត្រីទឹកសាអ៊ីវទឹកប្រទេសត្រីខសៀងមីបាទហេតុជាបាទជាជាបាទបាទមានកបាទនិយាយចំមានកចំនួន 2B ទឹកស្អ៊ីវចំនួនអង្គចំនួន 2B ទឹកស្អ៊ីវចំនួន5យួនទឹកត្រីចំនួន5យួនត្រីខចំនួន5យួនទឹកម្ទេសចំនួន5យួនសៀងចំនួន2យួនមីចំនួន5យួនបាទខារបៅ1កែកបាទទឹកផ្លែឈើ1កែកបាទហើយស្ករសចំនួន5គីឡូពីជេចំនួន5គីឡូអំបិលចំនួន5គីឡូទឹកសុទ្ធចំនួន10យួរហើយនឹងចិញ្ច្រាំងសម្រាប់ក្រុមហោបាទចំនួនចំនួន5បាទហើយនឹងតម្លាក្រុមបាទតម្លាសម្រាប់ការនេះចំនួនវាដាច់វាដាច់ទៅដល់ព្រះតែថាបការដែលប្រគេនព្រះសង្ឃអាបានគ្រប់ទេសំជាស្រីនេះយកលុយនេះទៅប្រគេនលោកតែមកឯងប្រគេនផ្ទាល់ទៅបាក់ក្រោមចង្ហាន់ឡើងបាទគេស្រាប់លោកគួយចង្ហាន់គាត់ចាំហើយជាមួយតំណាងទៅបាទអត់ទេបងគាត់អាយុ81ឆ្នាំហើយខំធ្វើដំណើរមកតាំងពីបាទឡង់ប៊ិចហាក់រដ្ឋអាមេរិកហ្នឹងមកធ្វើប៉ុនអត់ទៅកន្លែងណាមុនទេមកកន្លែងនេះមុនគេបន្តែតិចឯងតអ្នកធនងលេងឯងយកទៅខាងកៅពីខ្លះអូជួយទៅវត្តតាតាមព្រាលនោះទៅថ្ងៃមុនណាបងសុំជាបោលទៅថ្ងៃមុនណាមិនបន្តបានស្រាប់តាណាបងណាសាតាមព្រាលបងបងគាត់ទៅតាមគេទៅបាត់ទៅតងបាត់ទៅបាត់តែនៅទៅជួយហើយតើវិកាទៅខ្ញុំទៅតាំងពីទេទេទេវាចិត្តនិយាយយើងអត់ដឹងវត្តនិវត្តនាទីទេអត់ដឹងមានទេ
វនិយាយចង់ទៅវត្ត5ព្រាលមិនដល់បានទៅទេថ្ងៃមុនអ៊ំឆាអ៊ំឆាយបុរីគាត់ទៅធ្វើបុណ្យនៅវត្តវត្តកៅគួនហៅវត្តវត្តរបុញបាទវត្តថាទៀតជាប់ហើយត្រូវតែបុណ្យគ្រីមានជ័យបាទតែចូលមានបុណ្យគ្រីមានជ័យបាទហើយចិត្តភូមិរបុញឡងឡងកៅទីបាទបាទនៅតែវត្ត5ព្រាលទេអត់ទាន់បានធ្វើបុណ្យឃើញថាទៅតាមវត្តម្ដាយយកសំលេងទៅហើយឯងសំលេងតាមតាមវត្តទីមួយទីមួយគឺមានការខ្វះខាតច្រើនត្រូវស្នោតមករួចចាំឲ្យចេះចេះដើរធ្វើបុណ្យម្ដងតិចម្ដងតិចអីចាំចាំបាទណាលុយស្រាប់ចាស់ចាស់ហ្នឹងតើខ្ញុំដើមដែរដូរមកទៅណាឲ្យលុយហ្នឹងមកស្ទូតាមទៅតែមិនបានថាថាទៅបានបុនបានបុនតែមានបុនមានអ្វីអ្វីទៅអត់មិនបានខាងទីណាគួរទៅណាបាទណែណែជួយមកជួយមកទៅទៅណាណាបាទអ្នកណានៅវត្តណានេះគាត់ទៅណាវត្តម៉ាណែហើយយើងចាំយើងអោយទេយើងអោយតែអ្នកនៅវត្តទេ7អ្នកមកទៅអោយតែអ្នកនៅវត្តបានយើង7អ្នកដែលនៅវត្តអស់អ្នកម៉ាក់10000អីទៅ10000ណា10000អញ្ចឹង10000 2 3 4 5 5 6 710000 7000ហ្នឹងហើយតែចូលទៅមើលថ្ងៃនោះដូចគេបង្កើតកម្មវិធីកើតកម្មវិធីលេងល្ខោនមិនទៅអត់បានមើលល្ខោនល្ខោនលេងយូរពេកយ៉ាងបបៃនឹងទៅពេលយប់អូខ្ញុំតែនិយាយរួមទៅតែរឿងចឹងចឹងខ្ញុំអត់ប្រមូលទេស្រីលឿនខ្ញុំគេចាត់ចែងវិញអត់ហ្នឹងសួរអាស្រីនឹងបានទេមិនយ៉ាងបងកម្មបាទឡើងអត់ទេឥឡូវប្រហែលនេះបើទៅទៅច្បាស់បាទអេទៅទៅអាចទៅណាណាគេដូរ50000បាទ2បាទជួយឲ្យគេចាប់អីឲ្យគាត់ជួយទៅទៀតចែកទៀតតែចឹងនេះណាគេជួយចែកចែកចឹងអាចឹងយើងក៏ចែកតែយើងមិនដែរត្រូវតាមតាមជួយចាបាទចាថាបកេនលោកដាក់លោកទៅចាដាក់លោកអស់ហើយអាចូលចាំបាទណាដែលយំចាំភាសាបាយហើយចាំប្រទៀតណាណាអូគណាប្រទៀតហើយនេះណាកំដៅអុយនេះចង់ចាំសភាតាមសភានៅឡើយយេយេចាំយ៉ាងណាយើងចង់ឲ្យខាងយើងទ
ដែលមានខាងទៅចង់ទៅព្រះចាយោបល់លោកគេតាមព័ត៌មានទៅបើគេទីចាប់បានអនុតិខកមានខាងរដ្ឋបាលតាមគួរអរទេសរបស់ខ្ញុំអរគុណដល់លោកគ្រូគ្រូទូជាតិទីទី3ពេញតាមទីដែលនិយាយទៅគាត់ណាហើយតាមពីទឹកលោកបានមកអញ្ជើញទៅយ៉ាហើយនិយាយគ្របបាយស្រួលបាត់ហើយមើលបាននិយាយទេអត់ផែទេគឺចាំជម្រាបមកយ៉ាងព្រះរៀបចំមិនណាអីក៏មកញ៉ាំលើគ្រប់កាត់លេខបងហ្នឹងអត់ទេទៅដល់ខាងហើយបងចង់តែមានតែបានគាត់យកកាត់តែខាត់ណាអត់មានវិហារមានអីទេសាលាទៅដែរទៅតែចាក់គ្រឹះបន្តបានមិនទីសសរពងគាត់បានដុះដែរតែបានតាមទៅចាក់បាយនៅវិហារផងហើយតែខាត់ខាត់ខ្ញុំអើមកឆ្នាំហើយបាទបាយបាយរបស់បានអស់ទៅយកតាមប្រពន្ធទៅបាទទៅយកតែយកតែតាមប្រពន្ធអូនឹងចេះណាបាទនិយាយបន្តិចចោល32ហ្នឹងឯងបាទយើងថាខ្មែរ32មុខបាយបាក់32ស្លាប់ដល់មកចាចឹងមកខ្ញុំមកប្រទេសមកប្រទេសយើងនឹងប្រហែលថ្ងៃហើយខ្ញុំណាណាមកបានមើលថ្ងៃទី10ឥឡូវថ្ងៃ17ហើយ17ថ្ងៃអញ្ចឹងបាន7ថ្ងៃហើយឥឡូវនៅហើយឡូនឹងមកប្រទេសខ្មែរដូចចំនួនប្រហែលថ្ងៃប្រហែលខែមកមួយខែមកមួយខែគាត់ទេអញ្ចឹងណាបាត់ទេមួយខែលើមួយថ្ងៃចឹងហើយយើងតែដល់នេះតាមស្រួលគេអត់ឲ្យលុយអត់មានអីដើមទុននៃធ្វើបន់ទៀតបងនឹងចឹងហើយតែការយោមចាស់ចាស់មានគិតតែរឿងបញ្ហាបន់ទៅសោះមានយកអីទៅរួចតែពេលមកទៅនោះបងហ្នឹងហើយយកទៅពីរបាទណាម៉ាចាស់បាទកុំថាមកទៅទេទៅវិញទៅទេមកទៅទេទៅវិញបានពីរកុសលនិងអកុសលចាបាទអញ្ចឹងយើងយកទៅបាទខំកសាងបាទហើយកុំភ្លេចថាអ្វីដែលយើងសាងហើយមិនបាត់ទេបាត់មិនចោលយើងទេធ្វើល្អក៏មិនចោលឥឡូវមកនេះគឺអត់មានគឺយើងប្រកេនចិត្តយធានវត្ថុរបស់ព្រះសង្ឃទេកណ្ដាបច្ច័យកសាងអត់មានទេខ្ញុំអត់ចាំមែនកណ្ដាទៅវិញចាំទៅវិញអត់មានទេចាំនេះតាមរយៈកូននេះខ្ញុំកណ្ដាប្រកេនលោកព្រះអង្គខ្ញុំជួយលបងអាត្មាផ្លាស់ទៅព្រោះអាត្មានឹងមកគុណបច្ច័យណាបងនេះ30000ជាងខ្ញុំឥឡូវនឹងកុនបច្ច័យនឹងជាងនឹងទៅឥឡូវនឹងយកជាងឈប់ធ្វើអត់លុយអីវាអត់លុយនឹងឥឡូវនឹងទៅថាវាបត់ទៅឯងបត់ទៅអត់លុយហើយគឺយើងមិនដឹងទៅហៅជាងទេមកធ្វើយ៉ាងម៉េចហើយយើងជាងទៅត្រូវការធ្វើទទួលលុយទទួលបច្ច័យគាត់ថាពុតបតសាត់នេះគេចូលបានប្រហែលជា20ប្លង់ជាងដែរហ៎អត្មានឹងយកឈ្មោះនឹងយកប្រធឹកផ្លាកនៅកំពង់ធំយាយយាយបាត់ធៀបអើយហត់គាត់ក៏បានយាយយាយវត្តក៏ធៀបមិនអីទេយើងមានដូចតែគ្នាអូអត់អីទេគាត់ធៀបចង់ចាំទៅបង
មកមកI'm gonna get mad. I'm gonna get mad.
ខោបាយមានព្រានអីទេអត់អីទេអត់អីទេទៅមែនមែនទៅឈួរទៅឈួរដាក់មែនមិនទៅណាយកកែសតែណាមែនអត់ប៉ុណ្ណាវាតែហ៊ូពីដល់បាទមែនអាចាបាយអឺតាមើលភ័យអាចារ្យខ្មោចរបស់ខ្មោចអាចារ្យទៅសំភ័យបើថាណាអាចារ្យខ្មោចយើងក៏ភ័យដែរដល់ទឹកនេះអេជួយអត់ទេក៏មកថាអត់ទៅរកតែទៅបាយណានិយាយចង់និយាយឡើងទៅកាមេរ៉ាគេមិនទៅនឹងទៅជួបមកជួបកាមេរ៉ាបាយអត់ចូលឡើងមិនទេនេះឲ្យចានបាទឲ្យទៅមកវាចូលកាត់អីឲ្យវាចូលកាត់អីកាមេរ៉ាឲ្យចូលកាត់អីបាច់ក្លាត់នេះអាចានោះឯងនេះកាមប្រូវីនមកនេះຕົកដៃកាន់ដបចាំមកមកមករីកមុខស្អាតយ៉ាងមិនដឹងថាម៉េចអរេបបានពីសពតនេះI'm going to go.
Oh, my God.